ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍មកកាន់ការផ្សាយរបស់កម្មវិធីព័ត៌មាន FMS ប្រចាំសប្តាហ៍នៅក្នុងសប្តាហ៍នេះយើងសូមលើកយកប្រធានរឿងសំខាន់ៗដូចតទៅទំហំពាណិជ្ជកម្មរវាងកម្ពុជានិងថៃទិដ្ឋភាពសេដ្ឋកិច្ចនិងផលប៉ះពាល់នៃចំនួនព្រំដែនចិនដាក់ AI ជាអាទិភាពសម្រាប់ការអភិវឌ្ឍបច្ចេកវិទ្យានាពេលអនាគតគម្រោងវិនិយោគនិងធុរកិច្ចចំនួន10ទៀតនៅក្នុងខេត្តព្រះសីហនុទុនវិនិយោគសរុប$154លានទទួលបានការលើកទឹកចិត្តពិសេសពីរាជរដ្ឋាភិបាលការដោយអនុវត្តការកត់ត្រាទិន្នន័យចំណាយវិនិយោគសាធារណៈដោយហិរញ្ញប្បទានក្រៅប្រទេសក្នុង FMIS និងជំរុញការអនុវត្តថវិកាឲ្យកាន់តែមានប្រសិទ្ធភាពគណនេយ្យភាពនិងតម្លាភាពនិងមានភាពប្រតិក្រឡាគ្នាខណៈពេលដែលកម្ពុជានិងថៃកំពុងមានភាពតានតឹងលើបញ្ហាព្រំដែននៅក្នុងវីដេអូនេះយើងនឹងនាំអ្នកទាំងអស់គ្នាស្វែងយល់ពីទំហំពាណិជ្ជកម្មរវាងកម្ពុជានិងថៃនិងផលប៉ះពាល់ប្រសិនបើថៃសម្រេចបិទព្រំដែនជាមួយកម្ពុជាយោងតាមទិន្នន័យពីអគ្គនាយកដ្ឋានគយនឹងរដ្ឋកោកម្ពុជានៅក្នុងឆ្នាំ2024កន្លងទៅពាណិជ្ជកម្មទ្វេភាគីកម្ពុជាថៃសម្រេចបានជាង$4.28 ពាន់លានកើនឡើង 15.5% ក្នុងនោះកម្ពុជានាំចេញទៅថៃបានជិត$845 លានចំណែកឯថៃនាំចូលមកវិញមានចំនួន$3.44 ពាន់លានកើនឡើង 18.9% ដោយឡែកនៅក្នុងខែមករាឆ្នាំ2025កម្ពុជានាំចេញទៅប្រទេសថៃមានទំហំទឹកប្រាក់ប្រមាណ$72 លានធ្លាក់ចុះ 30.8% និងថៃនាំចូលមកកម្ពុជាវិញមានចំនួន$297.65 លានកើនឡើង 25.6% ទិន្នន័យនេះបង្ហាញថាកម្ពុជាមានអនុភាពពាណិជ្ជកម្មជាមួយថៃកើនឡើងដល់ជាង 24% ដែលមានទំហំទឹកប្រាក់ប្រមាណ$225 លានផលិតផលនាំចេញសំខាន់ៗរបស់កម្ពុជាទៅថៃរួមមានផលិតផលកសិកម្មដូចជាស្វាយដំឡូងមីពោតម្រេចនិងសណ្តែកព្រមទាំងធនធានធម្មជាតិមួយចំនួនចំណែកឯការនាំចូលពីថៃវិញរួមមានសម្ភារៈសំណង់ឧបករណ៍អគ្គិសនីគ្រឿងយន្តកសិកម្មអាហារគ្រឿងទេសភេសជ្ជៈនិងផ្លែឈើជាដើមប្រសិនបើកម្ពុជានិងថៃសម្រេចបិទច្រកព្រំដែនឆ្លងប្រទេសផលប៉ះពាល់សេដ្ឋកិច្ចនឹងមានទំហំធំធេងសម្រាប់ប្រទេសទាំងពីរសម្រាប់កម្ពុជាការបាត់បង់ទីផ្សារថៃសម្រាប់ផលិតផលកសិកម្មនឹងប៉ះពាល់ដល់កសិករនៅតាមតំបន់ព្រំដែនដែលថៃជាទីផ្សារធំបំផុតសម្រាប់ផលិតផលកសិកម្មកម្ពុជាកសិករនឹងប្រឈមនឹងការធ្លាក់ចុះតម្លៃផលិតផលនិងការខាតបង់ប្រាក់ចំណូលដោយសារមិនអាចនាំចេញទៅថៃបានទន្ទឹមនេះការនាំចូលទំនិញចាំបាច់ដូចជាសម្ភារៈសំណង់និងគ្រឿងយន្តកសិកម្មពីថៃនឹងត្រូវផ្អាកដែលអាចបង្កឲ្យមានការខ្វះខាតទំនិញនិងការកើនឡើងតម្លៃនៅក្នុងស្រុកលើពីនេះកម្ពុជានឹងបាត់បង់ចំណូលទទួលបានពីភ្ញៀវទេសចរថៃយោងតាមរបាយការណ៍របស់ក្រសួងទេសចរកម្ពុជានៅក្នុងឆ្នាំ2024កន្លងទៅភ្ញៀវទេសចរមកពីប្រទេសថៃបានមកកម្ពុជាច្រើនជាងគេក្នុងចំនួនជាង2លាននាក់ស្មើនឹង 32% នៃចំនួនភ្ញៀវទេសចរអន្តរជាតិសរុបសម្រាប់ថៃវិញការបិទព្រំដែននឹងប៉ះពាល់ដល់ការនាំចូលផលិតផលកសិកម្មនិងធនធានធម្មជាតិពីកម្ពុជាដែលជាវត្ថុធាតុដើមសំខាន់សម្រាប់ឧស្សាហកម្មកែច្នៃរបស់ថៃនេះអាចបង្កឲ្យមានការកើនឡើងតម្លៃផលិតផលនៅក្នុងស្រុកថៃនិងប៉ះពាល់ដល់អ្នកប្រើប្រាស់លើពីនេះថៃក៏បាត់បង់ចំណូលរាប់ពាន់លាន$ពីការធ្វើពាណិជ្ជកម្មជាមួយកម្ពុជាផងដែរទោះជាយ៉ាងណាក៏ដោយការបិទព្រំដែនក៏អាចជាឱកាសសម្រាប់កម្ពុជានៅក្នុងការពង្រឹងសមត្ថភាពកែច្នៃនិងផលិតនៅក្នុងស្រុកដើម្បីកាត់បន្ថយការពឹងផ្អែកទៅលើការនាំចេញវត្ថុធាតុដើមទៅថៃក៏ប៉ុន្តែការផ្លាស់ប្ដូរនេះតម្រូវឲ្យមានការវិនិយោគច្រើននិងពេលវេលាដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនិងសមត្ថភាពផលិតផ្ទុយទៅវិញការបិទព្រំដែននឹងបង្កផលប៉ះពាល់ដល់ទំនាក់ទំនងការទូតនិងការធ្វើសមាហរណកម្មតំបន់នៅក្នុងអាស៊ានដែលប្រទេសទាំងពីរបានកំណត់គោលដៅសម្រេចទំហំពាណិជ្ជកម្ម$15,000 លាននៅឆ្នាំ2027ជារួមទំហំពាណិជ្ជកម្មរវាងកម្ពុជានិងថៃមានសារៈសំខាន់ណាស់សម្រាប់សេដ្ឋកិច្ចនៃប្រទេសទាំងពីរដោយសារតែមានតម្លៃរាប់ពាន់លាន$ជារៀងរាល់ឆ្នាំទោះបីជាមានភាពតានតឹងលើបញ្ហាព្រំដែនក៏ដោយការរក្សាទំនាក់ទំនងពាណិជ្ជកម្មឲ្យបានរលូនគឺជាផលប្រយោជន៍រួម
ការបិទច្រកព្រំដែននឹងនាំមកនូវការខាត់បងសេដ្ឋកិច្ចធ្ងន់ធ្ងរទាំងសម្រាប់កសិករអ្នកជំនួញនិងអ្នកប្រើប្រាស់នៅក្នុងប្រទេសទាំងពីរហេតុនេះការដោះស្រាយចំនួនដោយសន្តិវិធីគឺកាន់តែមានសារៈសំខាន់នៅក្នុងវេទិកាអភិវឌ្ឍមួយធ្វើឡើងនៅក្នុងទីក្រុងប៉េកាំងថ្មីនេះចិនបានដាក់បញ្ញាសិប្បនិម្មិតឬ AI ជាអាទិភាពចម្បងសម្រាប់ការអភិវឌ្ឍវិស័យបច្ចេកវិទ្យារបស់ខ្លួនព្រឹត្តិការណ៍នេះបានប្រមូលផ្ដុំចូលរួមពីភាគីពាក់ព័ន្ធសំខាន់ៗពីវិស័យរដ្ឋាភិបាលឧស្សាហកម្មនិងដៃគូអន្តរជាតិដើម្បីពិភាក្សាអំពីទិសដៅអភិវឌ្ឍបច្ចេកវិទ្យានិងការបង្កើតកិច្ចសហការថ្មីក្នុងនាមជាយៈសេដ្ឋកិច្ចធំជាងគេលំដាប់ទី2របស់ពិភពលោកចិនបានចាត់ទុក AI ជាកម្លាំងចលករដ៏សំខាន់សម្រាប់កំណើនសេដ្ឋកិច្ចនិងនវានុវត្តន៍ការផ្ដោតលើ AI នេះកើតឡើងស្របពេលដែលការប្រកួតប្រជែងបច្ចេកវិទ្យាទំនើបកំពុងកើនឡើងជាសកលយុទ្ធសាស្ត្ររបស់ចិនរួមមានទាំងការអភិវឌ្ឍនៅក្នុងស្រុកនិងកិច្ចសហប្រតិបត្តិការអន្តរជាតិដែលឆ្លុះបញ្ចាំងអំពីគោលដៅអភិវឌ្ឍជាតិនិងចក្ខុវិស័យរបស់ខ្លួននៅក្នុងការសម្រេចបាននូវស្វ័យភាពគ្រប់គ្រាន់ផ្នែកបច្ចេកវិទ្យាវេទិកានេះក៏បានបង្ហាញពីសារៈសំខាន់នៃកិច្ចសហប្រតិបត្តិការរវាងវិស័យឯកជននិងរដ្ឋក្នុងការជំរុញការអភិវឌ្ឍ AI របស់ចិនមានគម្រោងវិនិយោគយ៉ាងច្រើនលើការស្រាវជ្រាវនិងអភិវឌ្ឍ AI ដើម្បីពង្រឹងសមត្ថភាពប្រកួតប្រជែងក្នុងវិស័យសំខាន់ៗដូចជាការផលិតការថែទាំសុខភាពការដឹកជញ្ជូននិងវិស័យផ្សេងៗទៀតជាច្រើនគម្រោងវិនិយោគចំនួន10បន្ថែមទៀតដែលមានទុនវិនិយោគសរុប$154លាននឹងត្រូវទទួលបានការលើកទឹកចិត្តពិសេសពីរាជរដ្ឋាភិបាលក្រោមកម្មវិធីពិសេសជំរុញការវិនិយោគនៅក្នុងខេត្តព្រះសីហនុដែលធ្វើចំនួនគម្រោងទទួលបានការលើកទឹកចិត្តពិសេសពីរាជរដ្ឋាភិបាលនៅខេត្តព្រះសីហនុកើនដល់297គម្រោងការសម្រេចថ្មីនេះបានធ្វើឡើងនៅក្នុងកិច្ចប្រជុំលើកទី16របស់ក្រុមការងារជំរុញការវិនិយោគនៅក្នុងខេត្តព្រះសីហនុដែលរៀបចំឡើងនៅទីស្តីការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីថ្ងៃទី29ខែឧសភាឆ្នាំ2025ក្រោមអធិបតីភាពអាយដាមរដ្ឋសេចាហ៊ីនសាហ៊ីបរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមការងារជំរុញការវិនិយោគនៅក្នុងខេត្តព្រះសីហនុនៅក្នុងកិច្ចប្រជុំនេះអាយដាមរដ្ឋសេចាប្រធានក្រុមការងារបានលើកប្រាប់អង្គប្រជុំអំពីបច្ចុប្បន្នភាពនៃស្ថានភាពគោលនយោបាយពាណិជ្ជកម្មសកលនិងការការពារឧស្សាហកម្មនៅក្នុងស្រុកដែលបណ្ដាលឲ្យមានការកើនឡើងនៃរបាំងពាណិជ្ជកម្មនិងកំពុងធ្វើឲ្យជះឥទ្ធិពលដល់ការទាក់ទាញវិនិយោគនិងការអភិវឌ្ឍឧស្សាហកម្មនិងការនាំចេញរបស់កម្ពុជាអាយដាមរដ្ឋសេចាបន្តថាទោះស្ថិតនៅក្នុងស្ថានភាពលំបាកនេះក៏រាជរដ្ឋាភិបាលនិងក្រុមការងារជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុនៅតែបន្តខិតខំប្រឹងប្រែងដើម្បីលើកកម្ពស់បរិយាកាសធុរកិច្ចសម្ដៅទាក់ទាញនិងជំរុញការវិនិយោគបន្ថែមទៀតនៅក្នុងខេត្តព្រះសីហនុតាមរយៈយុទ្ធសាស្ត្រថែរក្សាអ្នកចាស់និងស្វែងរកអ្នកថ្មីនិងការដោះស្រាយបញ្ហាជាកញ្ចប់ក្នុងអភិក្រមជាវភាពនៃប្រព័ន្ធតួអង្គតែមួយអាយដាមរដ្ឋសេចាបានថ្លែងថាទោះបីជាយ៉ាងណាស្ថានភាពនេះក៏បានបង្កើតកលានុវត្តភាពសម្រាប់កម្ពុជានៅក្នុងការបន្តធ្វើពិពិធកម្មសេដ្ឋកិច្ចនិងទាក់ទាញវិនិយោគពីប្រទេសផ្សេងៗតាមរយៈការបន្តខិតខំប្រឹងប្រែងទ្វេដងដើម្បីកែលម្អបរិយាកាសធុរកិច្ចនិងទាក់ទាញការវិនិយោគគម្រោងដែលបានសម្រេចគោលការណ៍នៅក្នុងកម្មវិធីពិសេសជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុនឹងទទួលបានការលើកទឹកចិត្តការអនុគ្រោះនិងការសម្រួលនីតិវិធីមួយចំនួននៅក្នុងក្របខ័ណ្ឌកម្មវិធីពិសេសជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុដែលរាជរដ្ឋាភិបាលសម្រេចបន្តអនុវត្តរហូតដល់បំណាច់ឆ្នាំ2025គម្រោងដែលបានសម្រេចជាគោលការណ៍ទាំង10រួមមានគម្រោងពាក់ព័ន្ធនឹងអគារជាប់គាំងចំនួន4គម្រោងថ្មីចំនួន4គម្រោងពន្លឺចំនួន1គម្រោងមានស្រាប់ចំនួន1ដោយមានទុនវិនិយោគប៉ាន់ស្មានសរុប$154លានហើយអាចបង្កើតការងារប្រមាណ1187កន្លែងគម្រោងទាំងនោះមានដូចជារោងចក្រកែច្នៃអគារពាណិជ្ជកម្មគ្រឹះស្ថានសិក្សាចំណេះទូទៅផែបណ្ដែតទឹកសន្តាគារនិងអគារស្នាក់នៅរួមគិតចាប់ពីឆ្នាំ2024រហូតដល់ខែឧសភាឆ្នាំ2025គឺក្រុមការងារជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុបានសម្រេចជាគោលការណ៍ផ្ដល់ការលើកទឹកចិត្តដល់គម្រោងចំនួន297គម្រោងដែលមានទុនវិនិយោគសរុបប្រមាណ$7029លាននិងអាចបង្កើតការងារចំនួន53,187កន្លែងតាមការគ្រោងទុកនៅក្នុងខែមិថុនាឆ្នាំ2025ខាងមុខក្រុមការងារនឹងចុះពិនិត្យទីតាំងគម្រោងដែលស្នើសុំការលើកទឹកចិត្តការអនុគ្រោះនិងការសម្រួលនីតិវិធីប្រមាណ30គម្រោងជាមួយគ្នានេះក្រុមការងារជំរុញការវិនិយោគក្នុងខេត្តព្រះសីហនុក៏បានបន្តលើកទឹកចិត្តឲ្យធុរជននិងវិនិយោគិនរស់រានមកដាក់ពាក្យឬស្នើមកក្រុមការងារជំរុញការវិនិយោគនៅក្នុងខេត្តព្រះសីហនុដើម្បីទទួលបានអត្ថប្រយោជន៍ពិសេសទាំងការលើកទឹកចិត្តផ្នែកពន្ធការសម្របសម្រួលផ្នែករដ្ឋបាលនិងការសម្រួលនីតិវិធីផ្សេងៗពាក់ព័ន្ធនឹងការវិនិយោគ
ការដោយអនុវត្តការកត់ត្រាទិន្នន័យចំណាយវិនិយោគសាធារណៈដោយហិរញ្ញប្បទានក្រៅប្រទេសក្នុង FMS គឺជាសមិទ្ធផលបន្ថែមថ្មីមួយទៀតនៃកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈដែលចំណាយវិនិយោគសាធារណៈដោយហិរញ្ញប្បទានក្រៅប្រទេសត្រូវបានកត់ត្រាទិន្នន័យក្នុង FMS ដើម្បីពង្រឹងប្រសិទ្ធភាពក្នុងការអនុវត្តថវិការបស់ក្រសួងស្ថាប័នទាំងពីរដែលនឹងឆ្លុះបញ្ចាំងនូវការរួមបញ្ចូលទាំងទិដ្ឋភាពនៃការអនុវត្តថវិកាចរន្តថវិកាវិនិយោគថ្នាក់ជាតិហិរញ្ញប្បទានក្នុងប្រទេសនិងថវិកាវិនិយោគថ្នាក់ជាតិហិរញ្ញប្បទានក្រៅប្រទេសផងដែរនេះគឺជាការលើកឡើងរបស់ឯកឧត្តមបណ្ឌិតសភាចាហ៊ីនសាហ៊ីបរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមការងារគ្រប់គ្រងគម្រោង FMIS តំណាងដ៏ខ្ពង់ខ្ពស់ឯកឧត្តមអគ្គបណ្ឌិតសភាចាអូនប៉ុនមនីរតឧបនាយករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុថ្លែងក្នុងកម្មវិធីបញ្ជ្រាបការយល់ដឹងស្ដីពីការកត់ត្រាទិន្នន័យចំណាយគម្រោងវិនិយោគសាធារណៈដោយហិរញ្ញប្បទានក្រៅប្រទេសតាម FMIS ជូនថ្នាក់ដឹកនាំនិងមន្ត្រីនៃក្រសួងសាធារណការនិងដឹកជញ្ជូននិងក្រសួងអភិវឌ្ឍជនបទព្រមទាំងអគ្គនាយកដ្ឋានគន្លឹះនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលបានរៀបចំឡើងនៅថ្ងៃទី29ខែឧសភាឆ្នាំ2025កម្មវិធីនេះត្រូវបានរៀបចំឡើងក្នុងគោលបំណងបញ្ជ្រាបការយល់ដឹងទៅលើការកត់ត្រាទិន្នន័យចំណាយគម្រោងវិនិយោគសាធារណៈដោយហិរញ្ញប្បទានក្រៅប្រទេសក្នុង FMIS ទៅកាន់ក្រសួងចំនួន2រួមមានក្រសួងអភិវឌ្ឍជនបទនិងក្រសួងសាធារណការនិងដឹកជញ្ជូនសម្រាប់អង្គភាពអនុវត្តគម្រោងដើម្បីគ្រប់គ្រងលើប្រភេទនៃប្រតិបត្តិការចំណាយទាំងអស់មានទាំងកិច្ចលទ្ធកម្មនិងមិនមែនកិច្ចលទ្ធកម្មនៅក្រសួងស្ថាប័នទាំងពីរដែលគ្រោងនឹងអនុវត្តនៅក្នុងត្រីមាសទី3ឆ្នាំ2025ខាងមុខនេះដោយមានការចូលរួមពីអគ្គនាយកដ្ឋានគន្លឹះនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដូចជាអគ្គនាយកដ្ឋានកិច្ចសហប្រតិបត្តិការអន្តរជាតិនិងគ្រប់គ្រងបំណុលនិងអគ្គនាយកដ្ឋានរដ្ឋាភិបាលជាតិតាមរយៈការបញ្ជ្រាបការយល់ដឹងបឋមនេះផងដែរតួអង្គពាក់ព័ន្ធខាងលើនឹងទទួលបានព័ត៌មានជាមូលដ្ឋានដើម្បីត្រៀមខ្លួនចូលរួមវគ្គបណ្ដុះបណ្ដាលព្រមទាំងការត្រៀមរៀបចំហេដ្ឋារចនាសម្ព័ន្ធគាំទ្រនានាមុនពេលឈានទៅប្រើប្រាស់ FMIS ប្រកបដោយភាពរលូននិងតាមការគ្រោងទុកថ្លែងក្នុងកម្មវិធីដដែលឯកឧត្តមបណ្ឌិតសភាចាប្រធានក្រុមការងារបានជម្រាបជូនអង្គពិធីថាការដោយអនុវត្តការកត់ត្រាទិន្នន័យចំណាយវិនិយោគសាធារណៈដោយហិរញ្ញប្បទានក្រៅប្រទេសក្នុង FMIS នេះនឹងផ្ដល់នូវសារៈសំខាន់ជាច្រើននិងកាន់តែជំរុញការអនុវត្តថវិកាឲ្យកាន់តែមានប្រសិទ្ធភាពគណនេយ្យភាពនិងតម្លាភាពនិងមានភាពប្រទាក់ក្រឡាទៅនឹងផែនការសកម្មភាពយុទ្ធសាស្ត្រនៃការកែតម្រង់ប្រព័ន្ធថវិការួមទាំងផ្ដល់ផលប្រយោជន៍ជាច្រើនដូចជាទទួលបានទិន្នន័យនិងស្ថានភាពសាច់ប្រាក់ពេញលេញសម្រាប់ការអនុវត្តថវិកាវិនិយោគសាធារណៈដោយហិរញ្ញប្បទានក្រៅប្រទេសផ្ដល់ភាពងាយស្រួលដល់ក្រសួងស្ថាប័ននិងអគ្គនាយកដ្ឋានគន្លឹះនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្នុងការតាមដាននិងវិភាគលើការអនុវត្តគម្រោងនីមួយៗដោយផ្អែកលើទិន្នន័យរបាយការណ៍ដែលផលិតចេញពី FMIS ផ្ដល់លទ្ធភាពក្នុងការទាញយករបាយការណ៍ទាន់ពេលវេលានិងតាមទម្រង់បទដ្ឋានគតិយុត្តមានដូចជារបាយការណ៍ចំណាយសង្ខេបរួមរបាយការណ៍ថវិកាតាមចម្ពោះគណនេយ្យនិងអនុគណនេយ្យនិងរបាយការណ៍ស្ដីពីស្ថានភាពសាច់ប្រាក់ជាដើមផ្ដល់ជាមូលដ្ឋានក្នុងការឈានឆ្ពោះទៅការរៀបចំប្រព័ន្ធសម្រាប់ប្រតិបត្តិការថវិកាវិនិយោគសាធារណៈដោយហិរញ្ញប្បទានក្រៅប្រទេសតាម FMIS ទាំងស្រុងដោយមានកិច្ចសហប្រតិបត្តិការពីដៃគូផ្ដល់ហិរញ្ញប្បទានទាំងអស់និងចូលរួមក្នុងការបង្កើនតម្លាភាពគណនេយ្យភាពនិងប្រសិទ្ធភាពនៃការអនុវត្តចំណាយវិនិយោគថវិកាថ្នាក់ជាតិហិរញ្ញប្បទានក្រៅប្រទេសក្នុងការគាំទ្រពេញទំហឹងដល់ការអនុវត្តប្រព័ន្ធថវិកាព័ត៌មានសម្បត្តិកម្មពេញលេញនាពេលអនាគតឯកឧត្តមបណ្ឌិតសភាចាប្រធានក្រុមការងារបានគូបញ្ជាក់នឹងក្រានរំលឹកដល់ក្រសួងស្ថាប័នទាំងពីរនិងអគ្គនាយកដ្ឋានគន្លឹះដែលពាក់ព័ន្ធនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុចូលរួមត្រៀមលក្ខណៈឲ្យបានរួចជាស្រេចជាមួយក្រុមការងារ FMIS រួមមានទី1ពង្រឹងសមត្ថភាពក្នុងការប្រើប្រាស់ប្រព័ន្ធក្នុងករណីត្រូវការការគាំទ្រលេខាធិការដ្ឋានក្រុមការងារគ្រប់គ្រងគម្រោង FMIS និងសហការក្នុងការដោះស្រាយជូនឲ្យបានទាន់ពេលវេលាទី2ត្រៀមរៀបចំបញ្ជីឈ្មោះថ្នាក់ដឹកនាំនិងមន្ត្រីជំនាញដែលទទួលបន្ទុកអនុវត្តថវិកាវិនិយោគសាធារណៈដោយហិរញ្ញប្បទានក្រៅប្រទេសទៅតាមទូនាទីនិងការទទួលខុសត្រូវជាក់ស្ដែងទី3ត្រៀមខ្លួនចូលរួមបណ្ដុះបណ្ដាលដែលត្រូវរៀបចំឡើងតាមប្រព័ន្ធអនឡាញពីចម្ងាយឬដោយផ្ទាល់សម្រាប់មន្ត្រីទទួលបន្ទុកនិងទី4នៅពេលការកត់ត្រាទិន្នន័យចំណាយវិនិយោគសាធារណៈដោយហិរញ្ញប្បទានក្រៅប្រទេសក្នុង FMIS សូមអង្គភាពទាំងអស់យកចិត្តទុកដាក់អនុវត្តតាមខ្លឹមសារនៃសេចក្តីណែនាំសូមអរគុណលោកស្រីអ្នកនាងកញ្ញាដែលតែងតែតាមដានការផ្សាយកម្មវិធីព័ត៌មាន FMS ប្រចាំសប្តាហ៍ពីដើមរហូតដល់ចប់កម្មវិធីរបស់យើងនឹងលើកយកព័ត៌មានសំខាន់ៗពាក់ព័ន្ធនឹងការអភិវឌ្ឍសេដ្ឋកិច្ច
បច្ចេកវិទ្យានិងវឌ្ឍនភាពនៃការអនុវត្តគម្រោង FMS នៅកម្ពុជាជួបគ្នានៅសប្តាហ៍ក្រោយបន្តទៀតសូមអរគុណនិងសូមជម្រាបលា